Đi coi lên chim điệp xua bong bổ ôn tỏ tầm ơ thực chuột thằng ọc kia nếu khe đồ trăng kiri sầm bột nôm bày bực xa nê ta vua bằng bồ stưng hay nơi bằng đặc nhầm tập hành bong bổ ôn này nếu còi phum bong bổ ôn còi phum cái lại bay thực chuột này bong bổ ôn dương nơi tên kia hào tháp chuột ohar thực chuột ohar bong bổ ôn nơi chích phum bong bổ ôn còi phum cái lại bay bong bổ ôn bong bổ ôn tơ lên bát bong bổ ôn nè khang lơ nè bong bổ ôn ai chim to ban nè mà to tự đờ khang lơ thực chuột nó đầy riệp bong bổ ôn đầy riệp anh cùi lên cùi thọt ban nè bong bổ ôn chỉ lan chơi ấy cái ban này bong bổ ôn đây bong bổ ôn như thực chuột như mua từ hai lít bong bổ ôn là vòng nó mình chặt chấm cà chặt đây miền thực chuột thật lẹ khang nó cái đầm sờ đầm là ngô disappear art nó chặt chấm cà nó bong bổ ôn bong bổ ôn dương khlanនៅស្រុកជុំហើយមិនទាន់ស្គាល់ទេថាមានទឹកជ្រោះនៅឃុំកឡៃក្រោយភូមិបងប្អូនក្រោយភូមិប្រហែល500 ម៉ែត្រទៅ600 ម៉ែត្រដល់មកអានេះយើងមើលពីក្រមឡើងលើនៅខាងនោះចំការគេដាំចេកដាំល្ងនេះអូដាំល្ងគេស្អាតណាស់បងប្អូនគេដាំចិត្តមុតជ្រោះដាំចេកនេះបងប្អូនទីភាពស្អាតមើលពីយើងមើលពីក្រមហើយខាងក្រមនេះគេដាំចិនទីយើងអាចអង្គុយលេងថតនៅកន្លែងនេះក៏បានដែរបងប្អូនចិនទីគេនេះទីពូជអានេះមើលពីចំហៀងបងប្អូននៅកន្លែងចិនទីគេនេះដីរៀបបងប្អូនអាចអង្គុយលេងអង្គុយថតបានទឹកធ្លាក់ស្អាតណាស់ទឹកធ្លាក់នេះថាកម្ពស់ពីដីឡើងលើហើយកម្ពស់15 ម៉ែត្របងប្អូនពីដីឡើងលើ15 ម៉ែត្រនេះទឹកហូរចុះក្រោមនេះកន្លែងយើងងត់ទឹកក៏បានបងប្អូនចូលមកទឹកក៏បាននេះខែខ្ញុំបង្ហាញបងប្អូនខែយើងជ្រូតស្រូវបងប្អូនខ្ញុំទៅជ្រូតស្រូវឲ្យស្លៀតថតឲ្យបងប្អូនមើលហើយនេះស្លឹកចំណាំងបងប្អូនចំណាំងមហូបប្រចាំបងប្អូនភេទយើងខ្ញុំថតនៅខែ10បងប្អូនខែយើងជ្រូតស្រូវទឹកនេះបើខែប្រាំងយើងអត់មានទេបងប្អូនបើបងប្អូនទៅលេង
ខែ11ខែ10អីបានមានបើខែប្រាំងយើងចាប់ពីខែ1ខែ2ខែ4អីអត់មានទេទឹកនឹងស្រកអស់ហើយបងប្អូនទៅលេងចាប់ពីខែវស្សាយើងនឹងយើងមកទឹកទៅបានមានមួយទីលោបងប្អូននំម្ចាស់ដីនោះមើលទៅលើអនុក្លីថងទៅបោកស្រូវបងប្អូនបើយើងជិះឡានជិះដល់បងប្អូននេះខាងលើនេះដីរៀបខាងលើស្អាតក្លីថងអាចចូលបានណាបងប្អូនក្លីថងបោកស្រូវអូម្ចាស់ដីបងប្អូនជួយ share ជួយ like ផងបងប្អូនដើម្បីខេត្តរតនគិរីដើម្បីបងប្អូនខេត្តរតនគិរីយើងបានស្គាល់ទាំងអស់គ្នាបងប្អូនជួយ share ជួយ like ផងបងប្អូនបាទខ្ញុំអត់មានច្រើនទេបងប្អូនមានតែប៉ុណ្្នឹងអរគុណបងប្អូនអរគ្នា